ខូអោខូអោខូអោបានឯងកំឡងល្អដែរមិនគួរទេប្រពន្ធធ្វើម៉ែហើយខ្ញុំគិតដែរថាគុំគិតដែរគិតដែរគិតដែរថាគុំអីលើមកខ្ញុំអីខ្លាចប្រពន្ធដូចខ្លាអោចាអោចាអោចាខ្ញុំណាទៅណាគេតាមយាមអើយយាមមើលតែខ្ញុំជាអ្នកទូប្រាក់ខែគេយកអោបាឈ្មោះក៏ឈ្មោះមិនឈ្នះគេសោះខ្ញុំស្គមគេធ្លោះលោហើយក៏ចាញ់គេទៅខ្ញុំសូមគេធ្លោះលោហាក៏ចាញ់គេទៅមកស្រោះតាដូចថងឯណែប្រញាប់ទៅណាជុកសនៀងជុកសនៀងអាយ៉ាមករៀនដូចទេវតាជុកសិនជុកសិនជុកសិនកំទន់ទៅណាកំទន់ទៅណាសូមេតាជុកមកលេងរងវងសិនឯអូនដើបងបោចមើលទីក្រោយឯណែគូឲ្យសង្ស័យតាក្រមុំឬមេម៉ាយទៅនឹងលែងប្តីម៉ៅស្រស់ម៉ៅស្រស់ណាស់ស្រីប្រលឹងឈ្មោះអីប្រលឹងឈ្មោះអីសូមពីស្រីស្រីប្រណីប្រាប់បងផងខ្មៅស្រោះតាដូចថងឯណែប្រញាប់ទៅណាជុកសនៀងជុកសនៀងអាយ៉ាមករៀនដូចទេវតាជុកសិនជុកសិនជុកសិនកំទាន់ទៅណាកំទាន់ទៅណាសូមេតាជុកមកលេងរងវងសិនឯអ្នកអូនដើរបងបោអូយ
ើលពីក្រោយអីនេះគូអោសង្ស័យតាក្រមុំឬមេម៉ាយទៅនឹងលែងប្តីម៉ៅស្រស់ម៉ៅស្រស់ណាស់ស្រីព្រលឹងឈ្មោះអីព្រលឹងឈ្មោះអីសូមពិសីស្រីប្រណីប្រាប់បងផងសូមអរគុណមកក្រុមត្រីសូមសម្រាប់ផ្លែបន្តិចទៀតជួបគ្នាម្ដងទៀត